ជាកំពុងសិក្សាលើគម្រោងផ្លូវរថភ្លើងធុនស្រាលមួយអូបិនឡៃអូរៀលត្រានស៊ីតដែលតបជាប់អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរទៅកាន់ក្រុងអង្គរខេត្តសៀមរាបគណៈកម្មការអន្តរក្រសួងដឹកនាំដោយអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកឧបនាយករដ្ឋមន្ត្រីសុនចន្ទថលនៅក្នុងថ្ងៃទី21ប្រាំមួយខែធ្នូឆ្នាំ2021បានលើកយកគម្រោងអភិវឌ្ឍរថភ្លើងធុនស្រាលនេះ មកជជែកជាមួយនឹងក្រុមហ៊ុនឆៃណាមេត្រូគ្រុបស្របតាមអនុសាសន៍ណែនាំដល់កំពង់ខ្ពស់របស់សម្ដេចនាយករដ្ឋមន្ត្រីក្នុងការឆ្លើយតបទៅនឹងកំណើននៃភ្ញៀវទេសចរនិងសេវាកម្មដឹកជញ្ជូននានាខណៈដែលអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរបានចាប់ផ្ដើមប្រតិបត្តិការរបស់ខ្លួនជាផ្លូវការហើយតាំងពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021 ការជជែកពិភាក្សារដូវនេះផងដែរនៅបានយកចិត្តទុកដាក់ទៅលើការសិក្សាតម្លៃផ្លូវសម្ដៅបញ្ជាកុំឲ្យមានការរំខានដោយប្រកាសណាមួយនៅតំបន់អង្គរដែលជាតំបន់បុរាណដ្ឋានឬតំបន់ដែលស្ថិតនៅក្នុងដែនអភិរក្សរបស់អាជ្ញាធរអប្សរា